ហើយអង្គកឋិនទាននេះសោទៀតញាតិញោម បើយើងនិយាយអំពីលក្ខណៈនៃបុណ្យអង្គកឋិនទានឬក៏ហៅថាកឋិនកានេះនឹងហើយប្លែកដោយលក្ខណៈ5យ៉ាងញាតិញោមកឋិនកាលហ្នឹងញាតិញោមដែលកំណត់កាលច្បាស់លាស់ហ្នឹងប្លែកដោយលក្ខណៈ5យ៉ាងនៅក្នុងបុណ្យអង្គកឋិនទានលក្ខណៈប្លែកទី1ប្លែកដោយកាលប្លែកដោយកាលហ្នឹងប្លែកយ៉ាងម៉េចដោយបានសម្ដែងខាងលើអញ្ចឹងថាមានពេលវេលាកំណត់ច្បាស់លាស់នៅតាមព្រះវិន័យហ្នឹងហើយមានកាលវេលាចាប់ពីថ្ងៃ1រោចខែអាសត់ទៅដល់ថ្ងៃ15កើតខែកត្តិកមានរយៈពេល29ថ្ងៃប្លែកដោយកាលអញ្ចឹងបុណ្យដទៃគេមិនដែលកំណត់កាលវេលាទេតែបុណ្យអង្គកឋិនទាននេះគេកំណត់ពេលវេលាច្បាស់លាស់មិនមែនចេះតែតាមការនឹកឃើញចេះតែធ្វើបានទេញាតិញោមហ្នឹងហើយមិនអាចទេទី2ប្លែកទៅដោយវត្ថុអង្គកឋិនទាននេះសោតប្លែកទៅដោយវត្ថុដូចម្ដេចប្លែកដោយវត្ថុ3យ៉ាងទើបអាចឡើងទៅជាកឋិនទានបានវត្ថុទី1លោកហៅថាស្បង់វត្ថុទី2លោកហៅថាជីវរវត្ថុទី3លោកហៅថាសង្ឃាដីវត្ថុ3យ៉ាងនេះប្លែកពីបុណ្យដទៃបុណ្យបច្ច័យ4ដាបាំងថ្កូលបុណ្យ7ថ្ងៃ100ថ្ងៃក្តីមិនបាច់ចាំមានអា3ហ្នឹងក៏អាចប្រារព្ធកម្មពិធីបុណ្យនឹងឡើងដែរប៉ុន្តែបុណ្យអង្គធានប្លែកដោយវត្ថុ3យ៉ាងហ្នឹងបើមិនមានវត្ថុ3យ៉ាងហ្នឹងបុណ្យអង្គកឋិនទានហ្នឹងក៏មិនឡើងទៅជាបុណ្យអង្គកឋិនទានដែរអញ្ចឹងប្លែកដោយវត្ថុគឺប្លែកដោយបែបហ្នឹងហ្នឹងហើយហើយអង្គកឋិនទាននេះសោតញាតិញោមជាពុទ្ធបរិស័ទហើយការធ្វើទៅតាមសមត្ថភាពទៅតាមសមាជីវោស្បង់មួយក៏អាចធ្វើអង្គកឋិនទានវេប្រគេនភិក្ខុសង្ឃក៏បានជីវរមួយក៏អាចធ្វើបុណ្យអង្គកឋិនទានវេចំពោះភិក្ខុសង្ឃក៏បានប៉ុន្តែសម័យបច្ចុប្បន្នញាតិញោមជឿនលឿនហើយបើយើងធ្វើតែតែឯងគ្មានអ្នកណាគេព្រមទេវត្តគេខំកសាងអស់ឡើងមកកណោដើម្បីប្រពកម្មវិធីបុណ្យហ្នឹងទៅសងនេះសងនោះគេអញ្ចឹងទៅឬក៏ការកសាងផ្សេងផ្សេងទៀតហ្នឹងហើយបើថាយកតែត្រឹមតែស្បង់ឬក៏ជីវរញាតិញោមមួយយកមកក្រាលក្រងនោះវាខូចលៀបសក្ការៈសង្ឃផងហ្នឹងហើយវាមិនសូវមានបច្ច័យក្នុងការកសាងវត្តផងហ្នឹងហើយជាដើមអញ្ចឹងបាននៅក្នុងតាមព្រះវិន័យតែម្ដងយើងមានតែស្បង់មួយក៏អាចធ្វើកឋិនបានសិពមួយក៏អាចធ្វើកឋិនបានសង្ឃាដីមួយក៏អាចធ្វើកឋិនបានដែរហ្នឹងប្លែកដោយវត្ថុគឺប្លែកដោយវត្ថុ3យ៉ាងហ្នឹងគឺប្លែកពីបុណ្យនានាតតែមានវត្ថុ3យ៉ាងហ្នឹងទើបអាចកើតទៅជាអង្គកឋិនទានបានទី3ប្លែកទៅដោយអំពើប្លែកទៅដោយអំពើនេះគឺប្លែកទៅដោយការធ្វើនៅអង្គកឋិនទានមិនមែនចេះតែធ្វើទៅតាមការនឹកឃើញមិនមែនចេះតែធ្វើទៅតាមការនិយាយបាននោះទេគឺធ្វើដោយទៅតាមកិច្ចរបស់ព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធទ្រង់បានបញ្ញត្តិទុកដើម្បីឲ្យភិក្ខុទាំងឡាយញាតិញោមជាពុទ្ធបរិស័ទទាយុទាយកាក្នុងការធ្វើមានរបៀបវិរៈទូនាទីញាតិញោមជាពុទ្ធបរិស័ទជាអ្នកធ្វើនៅអង្គកឋិនទានគ្រាន់តែញាតិញោមជាពុទ្ធបរិស័ទទិញជីវរក្តីទិញស្បង់ក្តីទិញសង្ឃក្តីក្តីយកមកប្រគេនភិក្ខុសង្ឃជុំពុទ្ធបរិស័ទយកថ្ងៃណាមួយនៅក្នុងវត្តនឹងធ្វើអង្គកឋិនទានយកមកសូត្រមន្តនឹងគេហើយព្រឹកឡើងវេឆ្លងអង្គកឋិនទានទាំងហែប្រតិសិន3ចប់ហើយដើរមកវិញមករួចជាការស្រេចស្បង់មួយក៏ឡើងជាអង្គកឋិនទានជីវរមួយក៏ឡើងជាអង្គកឋិនទានសង្ឃាដីមួយក៏ឡើងជាអង្គកឋិនទានទី4ប្លែកទៅដោយបដិគិហកៈហ្នឹងមិញយើងដល់ទី3ឯងប្លែកទៅដោយអំពើអញ្ចឹងទី4ប្លែកដោយបដិគិហកៈប្លែកទៅដោយបដិគិហកៈដូចម្ដេចកាលក្រាលក្រងនៅអង្គកឋិនទានបដិគិហកៈក្នុងជំនុំនៃសង្ឃហ្នឹងពេលដែលភិក្ខុសង្ឃទ្រង់ប្រកាសធ្វើអង្គកឋិនទានក្រាលក្រងប្រកាសថាតើភិក្ខុណាដែលជីវរចាស់ជាងគេជីវរទុពលភាពបតុពលភាពហ្នឹងហើយជីវរដែលចាស់ជាងគេប្រកាសក្នុងជំនុំសង្ឃទៅសង្ឃណាដែលជីវរចាស់ថាខ្ញុំព្រះអង្គជីវរចាស់អញ្ចឹងហៅមកដើម្បីទទួលនៅលៀបក្រាលក្រងនៅអង្គកឋិនទានដដែលអញ្ចឹងខ្ញុំមិនមែនយកទូនាទីយកយុស័ក្តិឋានៈទូនាទីយកមកក្រាលក្រងទេគឺយកភិក្ខុណានៅក្នុងជំនុំនៃសង្ឃដែលគង់ចាំព្រះវស្សានៅក្នុងវត្តហ្នឹងហើយប្រកាសចំពោះជំនុំនៃសង្ឃថាភិក្ខុណាដែលមានជីវរចាស់ជាងគេភិក្ខុនោះជាអ្នកក្រាលក្រងនៅកឋិនហ្នឹងហើយ មួយទៀតចុងក្រោយទី5ប្លែកទៅដោយអានិសង្សញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបុណ្យនានាបានបុណ្យបានកុសលមែនប៉ុន្តែបុណ្យកឋិនទាននេះប្លែកអានិសង្សញាតិញោមជាពុទ្ធបរិស័ទក៏មានអានិសង្សភិក្ខុសង្ឃដែលក្រាលគ្រងនឹងអនុមោទនាកឋិនក៏បានអានិសង្សបានអានិសង្ស5ទី1ភិក្ខុសង្ឃនេះដែលភាសាបាលីលោកហៅថាអនាមន្តចារោត្រាច់ទៅកាន់ទីដតីដោយមិនបាច់ចាំលាភិក្ខុផងគ្នាមិនមានទោសឡើយរយៈពេល5ខែញាតិញោមនឹងអានិសង្សនឹងឲ្យប្លែកទៅដោយអានិសង្សគឺបានអានិសង្សអញ្ចឹងបុណ្យដតីមិនអាចបានអានិសង្សអញ្ចឹងបានទេមិនអាចឲ្យរួចចាកនៅទោសពេលដែលមិនបានលាគ្នាទេប៉ុន្តែបុណ្យអង្គកឋិនទានបានអានិសង្សប្លែកដោយមានអានិសង្សជាប់ទៅតាមភិក្ខុដែលក្រាលគ្រងអនុមោទនាផងបានទៅដល់ញាតិញោមជាពុទ្ធបរិស័ទទាយុទាយកាអ្នកធ្វើអង្គកឋិនទានផង